សួស្តីបងប្អូនជាទីមេត្រីសាជាថ្មីម្ដងទៀតខ្ញុំបាទសុកានថ្ងៃនេះមានអ្វីវិញឆ្ងាយដូចវីដេអូមុនទេប៉ុន្តែខ្ញុំមកថ្ងៃនេះគឺដើម្បីមកធ្វើជាសេចក្តីថ្លែងអំណរគុណទៅកាន់បងស្រីនិងបងប្រុសប្រជាជនខ្មែរយើងដែលបានកើតរស់នៅប្រទេសចិនកើតបានផ្ញើថវិការមកឧបត្ថម្ភបងប្អូនប្រញចំនួន300ដុល្លារហើយខ្ញុំបាទសុកានក៏បានផ្ដើមនឹម ថវិការបស់គាត់មកដល់បងប្អូនប្រញហើយបន្តិចទីនេះខ្ញុំនឹងធ្វើពិធីប្រគល់ថវិការនឹងជូនទៅកាន់បងប្អូនប្រញឲ្យបងប្អូនបានឃើញចំនួន 300 ដុល្លារហើយសូមបញ្ជាក់ថាថវិការនេះគឺបងប្អូនប្រជាជនខ្មែរយើងដែលកើតនៅចិននោះគឺមិនមែនជាការរួមចំណែកតែម្នាក់ឯងទេគឺគាត់ធ្វើការរីអង្គេសពីបងប្អូនរបស់គាត់និងញាតិមិត្តអំពូមីងរបស់គាត់ដែលមានឈ្មោះបន្តិចទីនេះខ្ញុំនឹងហៅឈ្មោះពួកគាត់ឲ្យបានឃើញហើយថវិការនេះមានចំនួន 300 ដុល្លារ ហើយឈ្មោះគាត់ច្រើនដែរខ្ញុំអត់ចាំទេខ្ញុំសុំហៅដើម្បីឲ្យបងម្ចាស់លុយគាត់បានឃើញហើយគាត់បានដឹងថាលុយថវិការបស់គាត់គឺបានមកដល់បងប្អូនប្រញហើយនេះបញ្ជាក់ប្រាប់បងប្អូនថានៅក្នុងថវិការចំនួន 300 ដុល្លារនេះមានការចូលរួមអំពីបងប្អូនដែលនៅប្រទេសចិនមានចំនួនមានឈ្មោះដូចជានីកាយាយម៉ាប់ស្រីខួចស្រីលាក់អានីណាណា ម៉ាក់ជាលីងនាគីស្រីទូចបូផាស្រីពៅចំរើនបងអូខេនៅកូរ៉េស្រីណុចវ៉ាន់ណេងបងម៉ៃហើយអ្នកទាំងអស់នេះដែលមានឈ្មោះនៅក្នុងនេះរត់ថ្ងៃគឺពួកគាត់រស់នៅប្រទេសចិនហើយដោយសារតែគាត់មាននៅសណ្ដានចិត្តសប្បុរសធម៌គាត់ក៏បានរីអង្គេសគ្នានៅខាងនោះបញ្ជូនថវិកានេះមកកាន់ ប្អូនប្រញហើយនឹងក្រុមគ្រួសារដែលកំពុងជួបការលំបាកនេះហើយក្នុងនាមខ្ញុំជាអ្នកធ្វើការពឹមនឹមថវិកានេះក៏សូមពឹមនឹមថវិកានេះមកជូនប្អូនប្រញនិងក្រុមគ្រួសារឲ្យបានដល់ដូចបំណងទឹកចិត្តប្រាថ្នារបស់បងៗដែលជាអ្នកម្ចាស់លុយហើយនេះសូមបញ្ជាក់ប្រាប់បងប្អូនថាលុយគឺបានមកដល់ប្អូនប្រញហើយបន្តិចទីនេះខ្ញុំនឹងធ្វើការប្រគល់លុយជូនមកកាន់ប្អូនប្រញហើយសម្រាប់បងប្អូនដទៃទៀតដែលបានផ្ញើលុយមកខ្ញុំបានទទួលហើយមានច
ម្ដងមួយវីដេអូដែលបីឲ្យបងប្អូនបានឃើញឈ្មោះនិងថាវិការរបស់គាត់នេះក៏សូមបញ្ជាក់ថាក្នុងនាមខ្ញុំជាអ្នកធ្វើការគឺជាតួនាទីរបស់ខ្ញុំគឺជាអ្នកដែលទទួលលុយហើយបញ្ជូនលុយមកឲ្យបងប្អូនប្រញហើយដោយដែលបានឃើញក្នុងវីដេអូនេះខ្ញុំក៏ធ្វើដើម្បីបញ្ជាក់សបញ្ជាក់ឲ្យឃើញពីកិច្ចការងាររបស់យើងថាអ្វីដែលយើងធ្វើគឺធ្វើទៅតាមប្រព័ន្ធនៃច្បាប់ការគ្រប់គ្រងហិរញ្ញវត្ថុដែលយើងទទួលបានប៉ុណ
ជាការធ្វើលិខិតថ្លែងអំណរគុណទៅកាន់បងៗដែលនៅខាងប្រទេសចិនដែលបានរីលុយបានចំនួន300ដុល្លារជូនមកកាន់បងប្រុសនេះក៏លុយនេះក៏បានមកដល់ហើយបាទឥឡូវនេះខ្ញុំក៏សូមធ្វើពិធីប្រគល់លុយនេះទៅកាន់បងប្រុសហើយប្រុសមានពាក្យអីជូនពរគេទេសូមស្ដាយឪពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំនាយប្រុញសូមធ្វើការគោរពជូនពរទៅកាន់បងៗនៅប្រទេសចិន ដែលបានអបធម្មលួយមកកាន់យើងខ្ញុំក្រុមគ្រួសារនេះសូមជូនពរបងបងសុខភាពល្អសំណាងល្អរួចផុតជំងឺនានាសូមអរគុណបាទនេះក៏សូមបញ្ជាក់ថាទឹកប្រាក់បានដល់ដៃបងប្អូនប្រុសហើយក្នុងនាមខ្ញុំជាអ្នកពំនាំនេះក៏សូមអរគុណទៅដល់បងបងដែលនៅឯប្រទេសចិននោះក៏សូមជូនពរឲ្យមានសុខភាពល្អសំណាងល្អមានសុភមង្គលនៅក្នុងក្រុមគ្រួសាររួចផុតពីជំងឺនានាបាទសូមអរគុណ